ពីអត់មានកម្លាំងមកតែហូបបាយបាន ហូបបាយ បាទ ហើយដល់ពេលហូបអាត្រាំមិនទៅបាន ដល់ថាដល់ពោះមកទឹកឡើងត្រូវ គឺចាប់ផ្ដើមយើងមានកម្លាំង ឡើងកម្លាំងទៅហូបបាយធម្មតា ហើយនោមញឹកទៀត បាទ នោមញឹក ព្រោះហ្នឹងវាលាងសម្អាត ហើយក៏ដាក់ហ្នឹងទៅ យល់ដល់ពីអប់ ទៅពី ហើយតាដាក់កម្មាទឹកមានអារម្មណ៍ថាធូរ ធូរហ្មង បងតាបងហូបលាយគ្នា ឬមួយក៏ហូបតែមួយមុខទេ? ហូបព្រឹកមួយញែកមួយ អឺបែបនេះអត់ទៅតពីមុខ ឬពីមុខ អាល្ងាចមួយ ព្រឹកមួយ បាទ ស្ករមួយ ហើយកាលនោះឬប្រពន្ធតាមដែរ ហើយតម្លៃគូសំដែរទិញ ជាក់ស្ដែងទៅតាមវត្ត បើសិនណាយើងធៀបនឹងការចាយវាដែលទៅមើលជំងឺវាច្រើនជាងការប្រើ បាទ ហើយប្រើបើជាក់ស្ដែងទៅយើងទៅនោះ វាបានតាមរយៈពេលខ្លីទេ គឺអាចនឹងរើឡើងវិញ ទៅទៅទិញហ្នឹង បាទ តាមអានេះគេហ្នឹង អាឋានហ្នឹងមិនយ៉ាឋានមកយ៉ាអីវ៉ាន់គេអីវ៉ាន់លេខលេខទូរស័ព្ទទៀតមើល បាទ អោគេវិញទៅ បាទ តាមពីមុនពូជឿ ឥឡូវជាអស់ហើយ លែងកាមុនក្តៅបាត់ជើង ក្តៅបាត់ដៃ ក្តៅទៅរុំញោមញឹក ហើយក្តៅបាត់ជើងបាត់ដៃ ក្តៅទាំងយប់ ពឹក ពឹកតិចតិច អត់ដាក់សាំជាហ្មង បានមិនសើទេ បានជាហ្មង ខ្ញុំទៅមកពីនេះមិញហ្នឹង គាត់ក្តៅ គាត់ថាដូចយកម្ទេស4 500 គាត់មកញីចឹង ក្តៅបាត់ជើងហ្មង ទៅចាំក្តៅជើងខាងជើងមកឡើងសឹកក្តៅទៅ ថាដូចគេយកមកញីចឹង ថាបាត់ធំទេទៅ អារម្មណ៍ថាក្តៅយកហ្មង បាទ បើដាក់តាមទៅបានទៅមកទីហ្នឹងមក បាទ ទៅដឹងទៅមកតាមនេះ ហើយគ្រូចាត់ទេខលមិនទៅមិនទៅ រត់ហើយជាហើយ បាក់លេលែងមកនេះជាហើយ បាក់លេយូរណា បាទ ឥឡូវផឹកបាននេះទៅ ឥឡូវកំពុងផឹកទៅបានហើយទៀតឥឡូវ បាទ បាក់លេយូរណាស់ អាលេងតែបងបានមួយខែ អូ មួយខែហើយ លេបយើងទៅពីធ្វើ ទៅពីអប់ទេ នឹងអប់នឹង តែក្រោមមួយខែអត់តាន់ឡើងវិញ អត់រើទេ រើថាសោះអីសោះជើងទេ ទៅមានតោមានអីទេ បាទ តុកមួយខែស្មើអត់រហូតមិនអីទេ ហើយគីឡូយើងប្រាប់ត្រង់គីឡូពីមុន85 បាទ យកដល់70 ដល់លវើយលវើហ្នឹងចូលមកគីឡូ70ដល់លវើទៅការគេរំទៅតាំងចិត្តពីខាង ដល់ពេលឥឡូវ ត្រូវហ្មងហ្នឹង ចិត្តហ្មង ហូបបានអីបានមកស្រឡាញ់ទៅហើយ ឥឡូវ80វិញ វាសាក់ឈាមវិញ ជួយរយៈពេល5ខែហើយយើងគិតមើលអត់អីបង អូ ដាក់ដល់តថ្ងៃហ្នឹងឯងដាក់ទៀតហើយ ណាត់មិនហ៊ានផឹកខាងទីខុស ឥឡូវអត់អីមើល សុំជួបលពូមកបន្តិច សម្ភារលពូប្រាកាបន្តិច ស្មានតែលពូទៅនឹងអស់ឆ្នាំប្រើបានជាបាន2 3ខែអីទេ ឡើង5ខែហើយ យល់តាពីអត់តែមួយខែហើយ តែមួយខែហ្នឹងម្លមក5ខែ លេងហូបលេងអត់មានអីទាំងអស់ ជារបស់ ដូចចិត្តហ្មង បាយចិត្តទេលពូ? បាទ សบายចិត្តទេ? សบายចិត្តណាស់ ជុកបាត់ហើយ ជុកបាត់ហើយ អូ។